នឹងសូប្រសិនបងប្អូនឮគេនិយាយថាអានេះson example ណា the sick child wasn't out of the woods yet meaning the child is still sick. He may not or she may not be in an ICU or in critical situation, but the child is still sick. So doctors or family need to keep close eyes on him or her. អានឹងគេថាមិនទាន់រួចខ្លួនទេឬមួយមិនទាន់ចេញពីគ្រោះថ្នាក់ទេកូននឹងអានឹងបើសិនយើងនិយាយពីលុយថាមិនទាន់ដាច់ស្រេចទេមាននៅជាពាក់គេឬមួយមានបញ្ហាលុយអានឹងជ្រាបសួរបងប្អូនសុខសប្បាយទេឥឡូវជួបជាមួយនាងខ្ញុំទៀតហើយទូចស៊ីណូនឥឡូវបងប្អូនថ្ងៃនេះខ្ញុំយកគេប្រើថា idioms នេះដូចថាក្នុងភាសាខ្មែរយើងដូចថាពាក្យនៃខ្លះដែលថាយើងមិនអាចបកប្រែវាដូចជាពាក្យវាគេនិយាយហ្នឹងបងប្អូន you cannot interpret ឬមួយ take the literal understanding មកពីក្នុងពាក្យហ្នឹងបងប្អូនពាក្យហ្នឹងគេនិយាយមកដោយ phrases clear គេនិយាយប៉ុន្តែវាមានន័យផ្សេងដូចខ្មែរយើងថាចិត្តតិចស៊ីត្រីអាំងចិត្តខ្លាំង symbol អាហ្នឹង idioms ចង់ស្តៀងយ៉ាងដែរបងប្អូននៅក្នុងភាសាអង់គ្លេសបើសិនជាយើងចង់យល់គេហើយចង់ដឹងថាគេមានន័យថាម៉េច phrase គេបងប្អូន phrases គេនិយាយហ្នឹងយើងត្រូវកាត់យល់ថាអូអត់មានអញ្ចឹងទេដូចថា it is raining cats and dogs ហ្នឹងគឺថាភ្លៀងធ្លាក់ខ្លាំងណាស់ចង់យល់គេហើយចង់ដឹងថាគេមានន័យថាម៉េច phrase គេបងប្អូន phrases គេនិយាយហ្នឹងយើងត្រូវកាត់យល់ថាអូអត់មានអញ្ចឹងទេដូចថា it is raining cats and dogs ហ្នឹងគឺថាភ្លៀងធ្លាក់ខ្លាំងណាស់យកមកចែកចាយដល់បងប្អូន idioms ហ្នឹងគឺថាដូចជាពាក្យ slangs ឬមួយ phrases that in English ឬមួយ expressions ថាគេប្រើទីមួយបងប្អូន Mother told us to straighten up the house. Mother told us to straighten up the house មានន័យថាម៉ាក់របស់យើងនេះឲ្យយើង clean ផ្ទះរៀបចំផ្ទះឲ្យស្អាតមុននឹងគាត់មក so if you received a phone call from your mom or your dad or whomever it is to straighten up the house មានន័យថា you need to clean the house you need to organize or មានន័យថាចូលសម្អាតផ្ទះ okay ទី2បងនឹង you're not out of the woods yet okay you are still in the woods meaning the problem is still there you're not out scotch-free yet you are still in that problems ឬមួយ situation នឹង so បើសិនបងប្អូនឮគេនិយាយថាអានេះ son example ណា the sick child wasn't out of the woods yet meaning the child is still sick he may not or she may not be in an ICU or in critical situation but the child is still sick so doctors or family need to keep close eyes on him or her អានឹងគេថាមិនទាន់រួចខ្លួនទេឬមួយមិនទាន់ចេញពីគ្រោះថ្នាក់ទេកូននឹងអានឹងបើសិនយើងនិយាយពីលុយថាមិនទាន់ដាច់ស្រេចទេមាននៅជាពាក់គេឬមួយមានបញ្ហាលុយអានឹង words អានឹងគ្រាន់តែ expression របស់គេទី3បងប្អូន Crystal was down in the dumps all day down in the dumps ហ្នឹងបងប្អូនគឺថានៅមានបញ្ហា still having difficulties ឬមួយ problems situation ហ្នឹងអានឹងបើសិនជាយើងឮគេថា he is still in the dumps all day ឬមួយ all night អានឹងថានៅតែមានបញ្ហា okay អានេះ down in the dumps meaning the person is still in trouble is still having difficulties ឬមួយបញ្ហា so អានឹង phrase គេ down in the dumps មានបញ្ហានៅតែនៅក្នុងបច្ចុប្បន្នថាមានបញ្ហានឹងលេខ4បងប្អូនអានេះ example បងប្អូនburns a hole in my pocket or your pocket now a lot of times we have that problems នាងខ្ញុំជាដើម sometimes money អានេះគេថា money burns a hole in my pocket meaning លុយយើងបានមកអត់ចេះទុកវាគ្រាន់តែបានមកភ្លាមចាយអាហ្នឹង expression របស់គេនឹងថាyou know
you unable to keep the money or save the money as soon as you receive the money you just spend អានឹងថាយើងអត់ចេះទុកលុយនឹងដូចក្តៅនៅក្នុងកប៉ៅនឹងអូក្តៅដូចជួនណាម៉ែខ្ញុំថាអូមិនបានលុយមកក្តៅណាលុយនឹងក្តៅមែនទេណាអត់ចេះទុកលុយចេះអីហ្នឹងយើងចាយភ្លាមហ្នឹងខែអាហ្នឹងគេគាត់ថា burns a hole in my pocket expression ថា meaning as soon as you get that money you spend it right away ឥឡូវលេខ5ថា didn't have the hang of it យើងអាចដាក់ឈ្មោះគេ for example Kathy didn't have the hang of it meaning the person doesn't understand the situation or the person unable to adjust to the situation ឬមួយ acclimate into the setting ឬមួយ the environment ហ្នឹងទៅថាម្នាក់ហ្នឹងមិនទាន់ហើយគេថា didn't have the hang of it meaning ម្នាក់នឹងអត់ចេះទ្រាំឬមួយអត់ចេះបត់បែនជីវិតតាមកេលៈទេសៈនឹងទៅហើយដូចថាចុះចាញ់មុននឹងធ្វើនេះធ្វើនោះឲ្យបានដល់ទីដៅនឹង so the person didn't have the hang of it so just the person doesn't understand or able to understand or do the job អានេះគឺគាត់ថាចង់ចែកចាយដល់បងប្អូន phrases ខ្លះលើថាបងប្អូនត្រូវកាត់យល់អានឹងគេមានន័យថាម៉េចអូខេសារឡើងវិញអូខេបើសិនគេប្រាប់ថា please straighten up ឬមានអានឹងមានន័យថា clean up okay clean or sorry mother told us to straighten up the house meaning to clean up the house or straighten up your attitude រឹកពីយើងត្រូវធ្វើរឹកពីយើងឲ្យល្អ straighten up your attitude អានឹង expression គេទី2 wasn't out of the woods យើងចង់ដាក់ឈ្មោះកូន okay the sick child wasn't out of the woods yet គឺថានៅតែឈឺយើងត្រូវថាមើលដិតដល់មែនតើ because គ្នាមិនទាន់ចាក់ចេញពីទៅថាឈឺបើសិនជាយើងនៅ ICU ហើយយើងចេញមកពី ICU ប៉ុន្តែយើងនៅតែឈឺអញ្ចឹងយើងពេទ្យត្រូវតែមើលពិនិត្យខុសត្រូវទី3បងប្អូនdown in the dumps ហ្នឹងគឺថា the person is still having difficulties ឬមួយ problems so the person is not out of the woods yet គឺថានៅមានបញ្ហាមិនទាន់រួចខ្លួនទេអូខេហើយទី4 burns a hole in my pocket or burns a hole in your pocket អានឹងថាយើងបានលុយមក money burns a hole in my pocket លុយនឹងក្តៅអត់ចេះយើងអត់ចេះទុកអត់ចេះអីហ្នឹង you burn លេខ5 Kathy doesn't have the hang of it ឬមួយ didn't have the hang of it ម្នាក់នឹងអត់ទាន់ចេះពុតខ្លួនឬមួយមិនចេះសម្របចូលស្ទឹងតាមបត់ចូលស្រុកតាមទិសអីហ្នឹងអានេះក៏គាត់ថាខ្ញុំចង់ចែកចាយដល់បងប្អូនពេលយើងឮគេនិយាយ phrases អស់នេះយើងថាអូអានេះវាមានន័យថាម៉េចដើម្បីឲ្យបងប្អូនយល់អានេះគេថា idioms ឬមួយ expressions របស់គេនៅក្នុងភាសាអង់គ្លេសឬមួយគឺថា slang sometimes អ្នកខ្លះគេថា slangs ប៉ុន្តែអានេះ more like expressions in English that people in នៅក្នុងសហរដ្ឋអាមេរិកហ្នឹង Americans ហ្នឹងឬមួយ people who live here or speak English នៅប្រទេសណាក៏ដោយគេ use phrases នេះឬមួយ expression នេះដើម្បីគេនិយាយជាមួយមិត្តភ័ក្តិគេឬមួយនៅក្នុងចំណោមគេហ្នឹងអានេះចង់ចែកចាយដល់បងប្អូនតែទួយដើម្បីឲ្យបងប្អូនទាំងអស់គ្នាដែលថារៀនភាសាអង់គ្លេសហ្នឹងបានយល់ហើយបានចេះបងប្អូនរៀនភាសាអង់គ្លេសតែទួយឲ្យបងប្អូននៅភាសាខ្ញុំបកប្រែខ្មែរឬមួយវាខុសដាក់នៅខាងក្រោមមកហើយយើងកែគ្នាឬមួយបើបងប្អូនយល់មិនទៅបងប្អូនដាក់នៅខាងក្រោមដែរចំណាខ្ញុំអាចនិយាយខ្មែរឬមួយtranslation ឬមួយ interpret the expression នឹងខុសអីតិចតួចបងប្អូនអាចដាក់នៅខាងក្រោមដើម្បីឲ្យនាងខ្ញុំរៀនពីបងប្អូនដែរអរគុណច្រើនបងប្អូនជួបគ្នាលើក្រោយទៀតសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងចុច like ហើយនឹង share វីដេអូរបស់ខ្ញុំដើម្បីចែកចាយដល់បងប្អូនប្រុសស្រីដែលថារៀនភាសាអង់គ្លេសជាមួយនាងខ្ញុំអរគុណច្រើនជួបគ្នាលើក្រោយទៀតបងប្អូន